ម្ពុជាល្បាញល្បីលោប្រពៃថ្លាថ្លៃលើដីសវណ្ណកើតជាតិនាងកើតមកដើម្បីតែខ្មែរជួយជ្រោមជ្រែងអភិវឌ្ឍជាតិកម្ពុជាយើងធានាកាពីអង្គអាចសូស្រំអន្តរាOh, my God.